រដ្ឋសុខាភិបាលប្រេស៊ីលបានរាយការណ៍អ្នកជំងឺស្លាប់ដោយសារកូវីដ -19 3075អ្នកបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនាំឲ្យអ្នកស្លាប់សរុបកើនដល់389492អ្នកនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានជិនស៊ុនហូនៅថ្ងៃអាទិត្យទី25ខែមេសាឆ្នាំ2021នៅក្នុងរយៈពេលដូចគ្នាពលគឺពេញមួយថ្ងៃសប្តាហ៍នេះម៉ោងនៅក្នុងដំ្បង់អ្នកឆ្លងកូវីដ -19 ចំនួន5 payment 1137អ្នកក៏ត្រូវបានរាយការណ៍ផងដែរធ្វើឲ្យចំនួនអ្នកឆ្លងទូទាំងប្រទេសកើនដល់14លាន38215អ្នកខណៈ12លាន75665772អ្នកបានជាសះស្បើយឡើងវិញបើតាមกระทรวงសុខាភិបាល Brazil បច្ចុប្បន្នប្រទេសអាមេរិក Latin មួយនេះមានអត្រាអ្នកឆ្លាប់ដោយសារ COVID-19 ចំនួន185អ្នកក្នុងចំណោមប្រជាជន100,000អ្នកនិងអ្នកឆ្លង6005 រយ9នាក់ក្នុងចំណោមប្រជាពលរដ្ឋ140នាក់ក៏ត្រឹមថ្ងៃសប្តាហ៍នេះប្រេស៊ីលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋ41,27,519នាក់ហើយដើម្បីប្រឆាំងកូវីដ -19